សួស្តីអ្នកទាំងអស់គ្នា Welcome to my mini vlog again ថ្ងៃនេះយើងមក unboxing ប្រអប់ថ្មីបានមកពី Lazada គេអ្នកកំងឲ្យខ្ញុំបានកំងខ្លួនឯងប្រអប់លើកនេះមិន skin care អ្នកទាំងអស់គ្នារបស់លេងមានរូបតុក្កតាមានអីច្រើនណាខ្ញុំធ្លាប់រៀបវាបាន10ជាងហើយហេធំមួយតែពេលឥឡូវគាត់ order អត់ទុយមកឲ្យខ្ញុំរៀបថែមទៀតនេះច្រើនហ្មងហើយរូបខ្លះហ្នឹងខ្ញុំមានហើយហីនិយាយទៅរៀបប៉ុណ្ណឹងសុបាយហើយអត់គិតច្រើននឹងផ្ចង់អារម្មណ៍ទៅលើតាវីហ្មងពេលទិញមកដបងរៀបយូរទៅពេលយូរទៅរៀបលឿនហ្មងមួយអត់ដល់1ម៉ោងហើយអត់ទុយនេះមានខ្ញុំឥឡូវមាន18ហើយនៅ office ខ្ញុំមានដូចជា8ទៀតនិយាយទៅពេញ office ហ្មងខ្ញុំយកទៅដាក់នៅ office ហ្នឹងហើយអ្នកទាំងអស់គ្នានេះរូបថ្មីដែលខ្ញុំបានហ្នឹងហើយវីដេអូយើងចាប់ប៉ុណ្ណឹងហើយអ្នកទាំងអស់គ្នាបាយបាយជួបគ្នាវីដេអូក្រោយ